េញមកពីអាខ្សែអាបន្ទាត់ឃីវរបស់អាធីវគីអាហ្នឹងខ្សែដែលគូសប្រចាំមើលនៅក្នុងហ្នឹងឃើញហើយហើយបន្តទៅដាក់តបលើកោះវាយដឹងតើអតីតសាធារណរដ្ឋប្រជាមានកម្ពុជាមានការចាំបាច់កំណត់អធិបតេយ្យលើកោះវាយឬអត់វាច្បាស់ជាមានតែមានលើមូលដ្ឋានអីដើម្បីឲ្យវាមានបើមកខាងទាសមាចំណាយមកខាងទាព្រៃព្រៃចន្ទេទីបំផុតស្រស់ស្រួលគ្នាបង្កើតតំបន់ទឹកប្រវត្តិសាស្ត្រដោយតភ្ជាប់មកខាងចេញពីចំណុចកោះវៃរបស់កម្ពុជានៅមកខាងទៅភ្ជាប់កោះធូជូចង្កោដៅចំបងនៅទីនេះគឺការកំណត់អធិបតេយ្យខ្មែរលើកោះវៃតែរឿងទឹកដីបែងចែកស្អីស្អីក្រៅពីនោះអត់តន់មានបាត់បង់អីទាំងអស់យើងនៅបន្តគោលជំហរនៃការចរចាជាមួយនឹងវៀតណាមដល់យោងទៅលើខ្សែព្រីមីអញ្ចឹងអស់លោកមានបានចោទសួរទេថានៅពេលដែលកងទ័ពវៀតណាមស្ថិតនៅកម្ពុជានៅឡើយរដ្ឋមន្ត្រីការបរទេសដ៏ក្មេងមួយនេះហ៊ានទាមទារជាមួយវៀតណាមលើបញ្ហាខ្សែព្រីវីតើលោកចាត់ទុកថាពួកខ្ញុំជាអាយ៉ងឬអីបើអាយ៉ងគេមិនបាច់ចោទចារទៅអីឲ្យគេគិតសម្បាចងាយយកទៅប៉ុន្តែដោយសារហេតុផលខាងនយោបាយអស់លោកគិតតែពីជាប្រតិចប្រាសាដោយគ្មានបានដឹងពីការខិតខំឥឡូវអស់លោកគួរធ្វើដំណើរម្ដងណាយើងសុកចិត្តចេញអត់ធម្មពេកចាតាមរៀនក៏បានដែរសบายជិះកប៉ាល់ជាមួយគ្នាទោះបីថាយើងមាននយោបាយខុសគ្នាតែយើងខ្មែរដូចគ្នាអាចទៅតាមកងមរៀនទៅលេងកោះវៃម្ដងទៅភរិយាខ្ញុំគេបានទៅមុនខ្ញុំក្រោយពីចុះហត្ថលេខាហើយតាំងពីពេលនោះមកកងទ័ពខ្មែរឈរជើងលើកោះវៃឡូតទោះបីតែគ្មានណាចូលក្រោយការពិតការពីជំនាន់សម្ដេចបកូនណាសេនុក៏មានកងទ័ពលន់ដល់អីដែរអាកងទ័ពអីដែរនៅកោះបណ្ដាកោះមួយចំនួននោះយើងមិនចាំបាច់ដាក់តបលើកោះវាយក៏បានដែរក៏ប៉ុន្តែជាការចាំបាច់ទោះបីគ្មានអាពតថ្ងៃនៅលើនោះការចាំបាច់ដាក់កងទ័ពនៅលើក៏បានឥឡូវជាផមសំណាដែលយើងបានជីកដងចេញកន្លងទៅផឹកតាទឹកនេះទេតាំងពីឆ្នាំ1982មកយើងប្រើកងទ័ពជើងទឹករបស់យើងទៅប្រចាំការនៅក្នុងលោកអស់លោកមានបានឃើញចេញពីអារឿងបញ្ហាពួកតំបន់ទឹកប្រវត្តិសាស្ត្រវាបានចេញមកពីអីចាប់ប្រមូលហេតុវាមកពីអាធីវអាខ្សែឥឡូវនេះតាអាខ្សែ
របស់អាធិមានប្រសិទ្ធភាពទៀតទេបន្ទាប់ពីព្រំដែនទឹកតំបន់ប្រវត្តិសាស្ត្រទឹកតំបន់ទឹកប្រវត្តិសាស្ត្រចេញមកហើយការគូកំណត់អាទិបតេយ្យខ្មែរលើកវាយរួយហើយតើផែនទីអាធិវនៅសល់បាទវៀតណាមវៀតណាមមាន2វៀតណាមខាងជើងក៏កលទោសអាធិវគីវាយកាន់កាប់ក៏វាយដែរខ្ញុំនិយាយជាមួយគ្នាគឺថាខ្ញុំថាខ្ញុំនៅចាំបានពេលនៅវៀតណាមក៏រងវាយយកក៏វាយវៀតណាមក៏គេក៏តលទោសអស់លោកក៏មើលថាពួកយើងខ្ញុំនៅទីក្រុងប្រពៃសិតតែកូនក្មេងយើងមានគោលដៅជាលក្ខហើយវៀតណាមប្រហែលជាថ្ងៃនេះទើបដឹងថាអូកាលពី31ឆ្នាំមុនហ៊ុនសែនកំណត់យ៉ាងនេះហ៎មិនកំណត់ចង់ស្អីណាកំណត់ទីចុងវត្តទើបស្គាល់31ឆ្នាំក្រោយបែរជាវៀតណាមទើបភ្ញាក់ខ្លួនគោលដៅគឺកំណត់អាទិបតេយ្យខ្មែរលើកោះវៃព្រោះគេត្រប់យកដែរហើយរឿងហ្នឹងតើពួកកាសំឡនលន់នល់ដែលស្វីផាន់ទីរត់ដឹងឬអត់ដែលស្រែកពីនាយសមុទ្រមកថាកោះវៃនៅតែជាអធិបតីកោះខ្មែរដែលដឹងឯងអាខ្សែហ្នឹងនេះហើយដឹងតែគេដាក់តបបើខ្លួនឯងភ្លើនៅឲ្យស្គៀមទុកឲ្យគេទៅតែឥឡូវបាច់វាមកធ្វើព្រោះយើងកាន់កាប់យកនៅតាំងពីឆ្នាំ82ហើយដាំបានស្អីឥឡូវបងប្អូននឹងផ្ញើស្អីស្អីមានសពគ្រប់ទាំងអស់ឥឡូវនឹងបានអាទឹកក្នុងនេះអ្នកនេសាទគេចូលទៅក្នុងហ្នឹងគេហ៎គេបើកឡានបានទៀតឥឡូវបើថានេះសមាជិកសភាទាំងឡាយឬសំដានសរុបទាំងសមាជិកពលសភាទៅមកម៉ារីនបាយខ្ញុំបើបាយបាច់អស់លោកនេះក៏បានដើម្បីឲ្យអស់លោកទៅឃើញកោះវៃទៅផ្ទាល់ពួកយើងជាខ្មែរដូចគ្នាទេក្រៃលោកពេលខ្លះលោកនោះទៅដល់បកនយោបាយមិនតម្រូវឲ្យអស់លោកនិយាយក៏ប៉ុន្តែបើអស់លោកបានទៅឃើញអស់លោកអនិច្ចយ៉ាងម៉េចកងទ័ពកាលពីមុនឥឡូវស្រួលបន្តិចហើយទឹកជីកចេញខិតខំយកជីកទៅអាចេកឥឡូវបានអាទឹកសាបហ្នឹងដូរបានប្រេងទៀតដូរបានត្រីទៀតព្រោះអ្នកនេសាទគេបញ្ចូលទៅយកទឹកគេយកអាហ្នឹងដូរបានប្រេងដូរបានត្រីឥឡូវបងប្អូននោះប្រហែលកំពុងមើលផ្សាយបន្តផ្ទាល់នឹងទៀតហើយយើងប្រើប្រព័ន្ធទូរស័ព្ទអាសូនអាមិតហ្វូនតាក់តងទូរស័ព្ទបានទៀតដើមមុននេះលំបាកចាំបានយើងឲ្យមកកងពលរបស់ជើងគោកបញ្ជូនទៅឲ្យជើងទឹកសម្រាប់ការដោះដូរឲ្យបងប្អូនមកសម្រាប់ឥឡូវកោះវៃខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ច្បាស់អំពីគោលដៅនៃតំបន់ទឹកប្រវត្តិសាស្ត្រតំបន់ទឹកគ្មានការបាត់បង់សូម្បីតែមកតំណក់ទឹកនៅឡើយទេបើវាអត់ផាន់ដឹងតែនៅតាណាហ្មង
ដែនកំពង់ចរចាវៀតណាមទាសម័យចងាយយើងទាព្រៃវិយទាព្រៃវិយមិនទាទៅផ្លូវទាតាំងពីឆ្នាំ82មូលហេតុនៃទាព្រៃវិយមិនបានបើទាព្រៃវិយបានចាំបាច់មានតំបន់ទឹកប្រវត្តិសាស្ត្រទៅអីដោយសារទាព្រៃវិយវាមិនបានហើយថាតែយើងមិនព្រមទៅតាមសម័យចងាយរបស់វៀតណាមទៅវាចេញអនុវត្តទឹកប្រវត្តិសាស្ត្រដើម្បីកំណត់អធិបតេយ្យខ្មែរឬក៏វាយឥឡូវខ្ញុំចូលដល់សំណួររបស់អាយរ៉ាមសុតឆៃចូលដល់ចំណុចទី3ទៅដល់សំណួរសូមបន្តកុំព្រួយរឿងបាយរឿងទឹកតំអត់តិចសិនទៅតិហ៊ានគេអត់ប្រហែលថ្ងៃប្រហែលយប់នៅក្នុងតង់ទេយើងអីក៏ពិបាកមែនគាត់អត់បាយទេមិនអីទេខ្ញុំប្រពន្ធខ្ញុំនៅចាំនៅផ្ទះប្រពន្ធចម្លាញ់ហើយផ្ដាំទៅផងកូនហើយអូនបងនៅជាប់នៅនេះមើលចៅផងក្រៅខ្លួនក្រៅវិញតាក់តងនឹងសំណួររបស់អាដាមសុស័យខ្ញុំមានជំនឿថាការអធិប្បាយទាំងអបាលបានខាងលើពិតជាបានគ្រប់ត្រាប់ទៅលើសំណួរភាសារបស់អាយរ៉ាមសុនចៃរួចហើយម្យ៉ាងទៀតខ្ញុំក៏ដឹងដែរថាវាពិបាកវាជាការលំបាកខ្លាំងណាស់កាលណាយើងខំនិយាយអំពីអ្វីមួយប្រាប់ដល់អ្នកដែលជាល្អតែធ្វើជាខ្លងឬចង់បង្ហាញអ្វីមួយដល់អ្នកដែលភ្នែកភ្លឺតែធ្វើជាមើលមិនឃើញនោះនិយាយតិចតិចខ្សឹបខ្សឹបឃើញកំខ្សឹបហងឯងចាខ្លាំងបាទអូប៉ុន្តែឃើញខ្សឹបហងឯងលឺពេកអានគេហៅខ្សឹបដាក់មីក្រូយ៉ាងណាក៏ដោយដោយសារអាយដាមលើកសំណួរខ្ញុំសូមផ្ដល់នូវការបំភ្លឺបន្ថែមតាមចំណុចមួយចំនួនដូចតទៅសំណួរទី1ការធានាពលរដ្ឋភាពទឹកដីរបស់ប្រជាជនអាចកម្ពុជាតាមព្រំដែនកំណត់ក្នុងផែនទីដោយមានចែងក្នុងមាត្រា2នៃរដ្ឋធម្មនុញ្ញឆ្នាំ1993ខ្ញុំយល់ជារួមខ្ញុំយល់ថាក្នុងការអធិប្បាយខាងលើខ្ញុំពិតជាបានឆ្លើយនឹងសំណួរនេះសពគ្រប់អស់ហើយនៅពេលនេះខ្ញុំក្រំតែចង់គូសបញ្ជាក់បន្ថែមថាប្រហែលជាដោយសារតែមានទស្សនៈនយោបាយចង្អៀតចង្អល់ខ្លាំងពេកបានជាអ្នកនយោបាយមួយចំនួនគិតថានៅជុំវិញកម្ពុជាពុំមានប្រទេសណាក្រៅពីប្រទេសវៀតណាមនោះទេហេតុនេះហើយតាំងតែពីឆ្នាំ1993មកគេបាននាំគ្នាគិតធ្វើរបងផ្ទះតែម្ខាងគឺនៅទិសខាងកើតមាត្រា2នៃរដ្ឋធម្មនុញ្ញចែងថាពលរដ្ឋភាពទឹកដីនៃប្រជាជាតិអាចកម្ពុជាมันអាចរំលោភបានដាច់ខាតក្នុងព្រំដែនរបស់ខ្លួនដែលបានកំណត់ក្នុងផែនទីខ្នាត100,000ធ្វើនៅចន្លោះឆ្នាំ1933-1953
ហើយដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅចន្លោះឆ្នាំ1963-1969ខ្ញុំសូមធ្វើការកត់សម្គាល់លើចំណុចមួយចំនួនជុំវិញមេត្រានេះគេគ្រប់គ្រាដឹងច្បាស់ថាតាមរយៈការបោះឆ្នោតដែលរៀបឆាកដោយអ៊ុនតាក់នៅឆ្នាំ1993គណៈបកប្រជាជនកម្ពុជាមិនបានផុសចេញមកជាគណៈបកដែលទទួលបានការគ្រប់គ្រងនាំមុខគេនិងមានអាសនៈច្រើនជាងគេនៅរដ្ឋសភានោះទេបន្ថែមលើនេះអារម្មណ៍អ្នកនយោបាយដែលងើបចេញពីការបោះឆ្នោតរៀបឆាកដោយអ៊ុនតាក់ក្នុងនាមជាអ្នកឈ្នះនៅពេលនោះគឺពោពេញទៅដោយការសង្ស័យចំពោះគណៈបកប្រជាជនកម្ពុជាគេចេះតែគិតថាគណៈបកប្រជាជនកម្ពុជាជាអាយ៉ងរបស់វៀតណាមនិងគប់គិតជាមួយវៀតណាមឡាក់ដែលមកដល់ពេលនេះហើយនៅតែមានអ្នកបន្តគិតយ៉ាងដូចនេះនៅឡើយហើយថែមទាំងយកចំណុចនេះមកដាក់ជាយុទ្ធសាស្ត្រសម្រាប់ធ្វើអាជីវកម្មកេងចំណេញខាងនយោបាយរបស់ខ្លួនទៀតផងគឺអាចដោយសារហេតុដូច្នេះហើយបានជាអ្នកតាក់តែងរដ្ឋធម្មនុញ្ញឆ្នាំ1993សរសេរមាត្រា2នៃរដ្ឋធម្មនុញ្ញនេះដោយផ្ដោតអារម្មណ៍របស់ខ្លួនសំដៅទៅលើព្រំដែននៅទិសខាងកើតរបស់ប្រទេសតែប៉ុណ្ណោះដោយផ្លាច់ផ្លិចគិតថាកម្ពុជាមានព្រំដែននៅទិសខាងលិចជាមួយថៃនិងទិសខាងជើងជាមួយឡាវប្រការនេះបានធ្វើឲ្យគេភ្លេចសូនឈឹងអំពីភាពចាំបាច់ក្នុងការបញ្ចូលព្រំដែនអន្តរជាតិកម្ពុជាថៃខ្នាត1 200ពាន់ទៅក្នុងមាត្រា2នេះនៃរដ្ឋធម្មនុញ្ញម្យ៉ាងវិញទៀតការកំណត់ឆ្នាំបោះពុំលើផែនទីចន្លោះឆ្នាំ1933-1953ក៏មិនស្របទៅនឹងការជាក់ស្ដែងនោះទេទី1ប្រថាទី1ផែនទីកំណត់ព្រំដែននិងបោះបង្គោលព្រំដែនកម្ពុជាកូសាំងស៊ីនអណាមមានតាំងពីទសវត្ស1880មកម្លេះឈ្មោះថាផែនទីមណ្ឌលរដ្ឋបាលកូសាំងស៊ីនទី2ផែនទីព្រំដែនកម្ពុជាថៃកំណត់ដោយអនុសញ្ញានិងសន្ធិសញ្ញាបារាំងសៀម1904និង1907មានខ្នាត1លើ200ពាន់បោះពុំនៅឆ្នាំ1907ដល់ឆ្នាំ1909ដូចគ្នានេះដែរការកំណត់ខ្នាតផែនទីកំណត់ផែនទីត្រឹមខ្នាត100ពាន់ជាការខ្វះខាតមួយដែលមានគ្រោះថ្នាក់ដល់ប្រទេសជាតិព្រោះផែនទីព្រំដែនជាមួយសៀមពុំមានខ្នាត100ពាន់នោះទេតែជាផែនទីដែលធ្វើឡើងបន្ទាប់ពីអនុសញ្ញានិងសន្ធិសញ្ញាបារាំងសៀម1904និង1907ដែលមានខ្នាត1200ពាន់ហើយមាន7ផ្ទះ7សាលាផែនទីនេះហើយដែលព្រះប្រមុខរដ្ឋសម្ដេចព្រះនរោត្តមសីហនុបានយកទៅតម្កល់នៅអង្គការសហប្រជាជាតិនៅឆ្នាំ1964
ហើយគឺផែនទីនេះហើយនេះដែរដែលកម្ពុជាយើងយកមកប្រើប្រាស់សពថ្ងៃនៅតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេក្នុងរឿងក្តីក្រំជាមួយថៃសូមឲ្យតុលាការធ្វើការបកស្រាយសាលក្រមឆ្នាំ1962នោះដូច្នេះខ្ញុំយល់ថាយើងគួរខិតខំធ្វើការដើម្បីលុបបំបាត់នៅការខ្វះចន្លោះខ្ញុំសូមអភ័យទោសពីបរិជនប្រសងគ្រប់បងពីបងប្អូនជនរួមជាតិមេត្តាយកយល់ដល់ខ្ញុំត្រង់ចំណុចនេះខ្ញុំអត់គួរត្រូវយកមកនិយាយទេប៉ុន្តែអ្នកទាំងអស់គ្នាគិតគូរផលប្រយោជន៍ផ្ទាល់ខ្លួនវាជ្រុលហួសហេតុពេកការឈឺចាប់របស់ខ្ញុំត្រង់មិនបានខ្ញុំក៏ត្រូវតែនិយាយដើម្បីបង្ហាញពីតម្លាភាពតែតម្លាភាពនេះបានធ្វើឲ្យមានផលប៉ះពាល់តិចឬច្រើនដោយសារអស់លោកបកអឡូវមើលតើយើងត្រូវដាក់យ៉ាងម៉េចបើខ្ញុំសូមបញ្ជាក់រដ្ឋធម្មនុញ្ញឆ្នាំ1993ពិតមែនតែមានសមាជិកទៅពីគណៈបកប្រជាជនតែក្នុងឋានៈជាគណៈបកដែលគេសង្ស័យយើងអត់បាននិយាយអីទាំងអស់លើបញ្ហាតក្កិននឹងអាមេត្រា2ប៉ុន្តែសួរមេត្រា2តើវាគ្រប់ទេព្រមដែរធ្វើតែជាមួយវៀតណាមតែប៉ុណ្ណោះព្រោះអីអារម្មណ៍មនុស្សទាំងឡាយពោពេញទៅដោយការសង្ស័យថាពួកនេះពួកអាយ៉ងវៀតណាមអញ្ចឹងភ្លេចគិតដល់ព្រំដែនជាមួយថៃព្រំដែនជាមួយឡាវដែលត្រូវប្រោបខ្នាតផែនទីផ្សេងនឹងភ្លេចប្រើនៅចន្លោះប្រហោងរបស់សមុទ្រនេះជាចន្លោះប្រហោងមួយធំអាកំណត់ឆ្នាំនឹងក៏គួរឆ្នាំទៀតប៉ុន្តែបានសន្ធិសញ្ញាព្រំដែនយូរយើងកំណត់ត្រឹមតែអាសាមឆ្នាំ33ផុតឆ្នាំ33អត់ទាគេបានទេប៉ុន្តែកិច្ចព្រមព្រៀងវិញទេដែលយកព្រោះកិច្ចព្រមព្រៀងដាក់ការបរិច្ឆេទមុន54ឬគៀបផុតឆ្នាំ54អញ្ចឹងមានន័យថាមុន54ចង់ជែងដល់អា1870ក៏ទាញទៅតែយើងមកចងដៃខ្លួនឯងក្នុងរដ្ឋធម្មនុញ្ញតើត្រូវកែឬយ៉ាងម៉េចលើសំអងសភាពិចារណាទៅគួរកែរដ្ឋធម្មនុញ្ញយ៉ាងម៉េចបើធ្វើផ្ទះធ្វើលំងមកខាងនេះដោយសារអីមិនមែនគិតជាតិទេគឺគិតធ្វើតែសត្រូវជាមួយវៀតណាមហ្នឹងបើគិតប្រទេសគឺគិតទាំងសងខាងគិតលំងទាំងអស់ពេលនោះគណៈបកប្រជាជនក្នុងឋានៈជាអ្នកបាត់ប្រៀបត្រង់ខំមាត់សកត់ចិត្តក្រោយមកទៀតខំមាត់សកត់ចិត្តតែថ្ងៃនេះសកត់អត់បានសូមប្រសងនឹងប្រជាពលរដ្ឋយោគយល់ការលំបាករបស់ខ្ញុំគណៈខ្ញុំប្រកាសមកឲ្យយើងសុខហើយហើយផែនដីហ្នឹងក៏យើងទូលម្នាក់ឯងអត់រួចទេបងផែនដីទាំងអស់គ្នាប
បើទុកឲ្យគេបន្តរឿងនឹងតទៅទៀតទៅពេលការវាមិនស្ងប់ទេយើងគួរតែកែប្រែអេរីយ៉ាបតខ្លះកុំជ្រុលហួសកុំជ្រុលនិយមកុំកាប់មកពេកទឹកដីយើងត្រូវមានលបងទាំងអស់លបងមិនថាខាងកើតមិនថាខាងជើងមិនថាខាងលិចទេទៅធ្វើទាំងអស់ឥឡូវយើងកំពុងចរចាជាមួយវៀតណាមហើយជាមួយឡាវបន្តចំណុចមួយចំនួនក៏ស្របគ្នាទៅចំណុចមួយចំនួនមិនតាន់ស្របគាត់ថាសុំឲ្យយើងទឹកគេឡាវមិនតាន់ឆ្លើយទេបើចាំតែស្រួលគឺវាមានហើយអាយជាមួយវៀតណាមបើចាំតែស្រួលតាមគេប៉ែជាមករកពេលនេះគ្មានការចាំបាច់អូបន្លាយការចោះចោតយ៉ាងណាក៏ដោយក្នុងការបំពេញការងាររបស់ខ្លួនរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់គិតគូរដល់ការធ្វើរបងជុំវិញផ្ទះដោយយើងបានដាក់ចេញនៅក្របខណ្ឌយុទ្ធសាស្ត្ររួមសម្រាប់ការដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងទាំងអស់ហើយប្រឹងប្រែងអនុវត្តគោលនយោបាយយុទ្ធសាស្ត្រនេះឲ្យសម្រេចបានផ្លែផ្កាល្អប្រសើរមួយចំនួនក៏ប៉ុន្តែដោយសារតែផលប្រយោជន៍នយោបាយផ្ទាល់ខ្លួនលើកនេះក៏ដូចជាលើកមុនដែរអេដាមសុនឆៃនិងសហសេវកមិនមានកង្វល់នឹងរបងផ្ទះរបស់កម្ពុជាដែលត្រូវប្រឈមនឹងការលំបាកនៅកន្លែងផ្សេងទៀតប៉ុណ្ណានោះទេហើយនេះហើយទៅពេលនេះខ្ញុំត្រូវផ្ដល់ការបំភ្លឺជូនដល់រដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាទាំងមូលជ្រាបដើម្បីជំរះនៅមន្ទិលទាំងឡាយពាក់ព័ន្ធនឹងការដោះស្រាយបញ្ហាព្រំដែនតែជាមួយនឹងប្រទេសវៀតណាមមួយតែប៉ុណ្ណោះហើយខ្ញុំក៏សូមបញ្ជាក់ខ្ញុំនៅតែមិនអស់ចិត្តអារឿងបញ្ហានៅទិសខាងលិចគេលើកតបចូលស្រុកខ្មែរឯងទៅដកបកគលនៅទិសខាងកើតបកករឿងមកទិសកើតលបងផ្ទះវាមានតែកើតនឹងអីមួយវិញទៀតដោយបានលើកឡើងពីខាងលើខ្ញុំចង់ធ្វើការបញ្ជាក់បន្ថែមខ្លះទៀតអំពីផ្ទៃកលាដីរបស់កម្ពុជាដែលគេរត់គេចាំគេគ្រប់គ្នាចាំរត់មកថាមានទំហំ181,035គីឡូម៉ែត្រកលានោះតាមពិតអំពីផ្ទៃកលានេះគឺមានតួលេខច្រើនខុសគ្នានិងចេញពីបន្ទប់ដើមដោយឡែកពីគ្នាមានបន្ទប់ដើមមួយសពកាន់បិចប៉ណ្ណែបាញ់ទៅព្រោះគេថតទៅទៀតប្រភពទី1តួលេខ181,035គីឡូម៉ែត្រក្រឡាដែលមានប្រើជាផ្លូវការក្នុងសិភៅសិក្សាអប់រំជាយុមាពីខាងដើមជាយុមាដែលពីខាងដើមខ្ញុំបានសារល្បងពន្យល់ហើយដែរនៅប្រភពអំពីការកណ្ដាលរហូតទៅដល់
ប្រទេសរបស់យើងដាក់ផ្ទៃប្រទេសទៅឲ្យគេនៅលើពិភពលោកផ្សាយនៅក្នុងអរិយគេហទំព័ររបស់អង្គការសហប្រជាជាតិស្អីស្អីអរិយនេះនោះអានេះអានឹងយើងទៅអញ្ចឹងដែរហើយគេស្គាល់ប្រទេសយើងអានឹងតែតាមតួលេខទី2តួលេខ175,450គីឡូម៉ែត្រការ៉េដែលតំណាងជាន់ខ្ពស់បារាំងនៅកម្ពុជាបានរាយការណ៍ទៅអគ្គទេសាភិបាលឥណ្ឌូចិនបន្ទាប់ពីខេត្តបាត់ដំបងសៀមរាបស៊ីសុផុនយកពីសៀមមកវិញអញ្ចឹងអានឹងតំណាងនៅកម្ពុជារាយការណ៍ទៅថាមានតែ175,450គីឡូម៉ែត្រការ៉េទេបន្ទាប់ពីយើងយកបាត់ដំបងសៀមរាបស៊ីសុផុនមកវិញតួលេខទី3 179,000គីឡូម៉ែត្រការ៉េដែលគតិកាល័យអគ្គទេសាភិបាលបារាំងបានកំណត់ឲ្យនេះមាន3តួលេខខាងលើដល់លេខតួលេខទី4គឺតួលេខយើងសត្វថ្ងៃតួលេខនេះបង្ហាញចេញតាមស្ថានភាពបែបនេះតួលេខ181,606គីឡូម៉ែត្រការ៉ាបើចែកឡើងវិញ181,606គីឡូម៉ែត្រការ៉ាដែលអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនបានបង្ហាញឲ្យឃើញបន្ទាប់ពីការធ្វើកណនីតាមបណ្ដាញកុំព្យូទ័រលើខ្សែព្រំដែនដែលមាននៅលើផែនទីខ្នាត1,500,000របស់សហរដ្ឋអាមេរិកតែតួលេខនេះត្រូវបានកែប្រែតាមប្រព័ន្ធព័ត៌មានភូមិសាស្ត្រវិទ្យា GIS ថ្មីដែលផ្ដល់ឲ្យនៅតួលេខ2គឺខុសគ្នាលម្អៀងពីខាងលើ181,436គីឡូម៉ែត្រក្រឡាអញ្ចឹងបានសង្កេតថយពីអង្គលើព្រោះតែតាមខ្នាតផែនទីរបស់វាហើយតាមប្រព័ន្ធបច្ចេកវិទ្យាផ្សេងមួយទៀតតួលេខនេះបានរួញមកនៅត្រឹម181,436គីឡូម៉ែត្រក្រឡាតាមផែនទីខ្នាត1,200,000ខ្សែព្រំដែនកម្ពុជាថៃនឹង181,312គីឡូម៉ែត្រក្រឡាតាមផែនទីខ្នាត150,000 DMA ខ្សែព្រំដែនកម្ពុជាថៃយ៉ាងឥឡូវនេះតើយកតួលេខមួយណាអា181,6006គីឡូឬអា181,000
436គីឡូឬ186,312គីឡូបើយើងគន់គូរនៅទីនេះទៀបបំផុតដីរបស់យើងមានច្រើនជាងរាល់ថ្ងៃហើយ186,312គីឡូម៉ែត្រការ៉េនេះមិនតាន់គិតកោះនៅតាមសមុទ្រផងទេប៉ុន្តែដីលើនេះមិនត្រូវបានកាត់ឲ្យណាទាំងអស់ព្រមឲ្យពីអ្នកមុនគេគិតខុសណាដីខ្មែរនៅតែដីខ្មែរអត់មានថាទេខាងពាក្យគីថៃមកសុំកាត់ប៉ុណ្ណេះពាក្យគីវៀតណាមសុំកាត់ប៉ុណ្ណេះពាក្យគីឡាវកាត់ប៉ុណ្ណេះអត់ឲ្យទេព្រោះអានឹងមានរបងគ្រប់គ្រាន់ហើយមានរបងគេថាចំណុចគោលផែនទីជាមួយវៀតណាមប្រើផែនទីអីផែនទីថៃ MOU ឆ្នាំ2000គួយឡាវប្រើផែនទីអីមានហើយអត់មានតែឃើញលើចឹងហ៊ីលោកឯងលើលើអាលោកឯងផ្សាយចេញហាឯងលើនេះជាបរិអសន្នយើងសុំប្រើ181,035គីឡូម៉ែត្រកន្លះសិនដោយយើងមិនតាន់មានទិន្នន័យហើយសភើក្មៃរៀនក៏វាប៉ុណ្ណឹងដែរនៅប៉ុណ្ណឹងសិនទៅប៉ុន្តែអស់លោកកុំព្រួយថារៃរដ្ឋាភិបាលនឹងយកដីនឹងទៅលក់ឲ្យគេសុំអស់លោកកុំព្រួយអស់លោកអាចប្រើអាចចំណុចហ្នឹងថាដីវាលើសនឹងយកទៅលក់អស់លោកអាចប្រើហ្នឹងទៀតប៉ុន្តែអស់លោកហ្នឹងគឺខ្ញុំមិនមែនសំដៅត្រឹមតែមនុស្សប្រហែលអ្នកអង្គុយមុខហ្នឹងទេណាអស់លោកហ្នឹងមានអស់លោកសៀងពេញខ្សែស្អីផ្សេងផ្សេងទៀតគាត់ណាស់អាយុប្រហែល70បងមកឯទៀតអ្នកកំពុងចាំស្រុកកណ្ដាលជាមួយគ្នាមិនប្រកាសទៅត្រូវគ្នាទេព្រោះគាត់ណាចេញពីស្ទឹងត្រង់ណាគាត់តែចេញពីស្ទឹងត្រង់ធ្វើនយោបាយរដ្ឋមន្ត្រីអស់បាន3អ្នកអិនតាំក៏ចេញពីស្ទឹងត្រង់ហងថនហៈក៏ចេញពីស្ទឹងត្រង់ខ្ញុំក៏ចេញពីស្ទឹងត្រង់ដែលដីនឹងផលិតនាយកដល់នយោបាយរដ្ឋមន្ត្រីមកផលិតធនធានមនុស្សមកអាយសៀងពេញសាយនឹងក៏ចេញពីកំពង់ចាមប៉ុណ្ណឹងស្រុកនៅណាវ៉ាហ៎អើមកចកាលើវាមិនឆ្ងាយពីស្ទឹងត្រង់ប្រហែលអង្គួរឆ្ងាយពីគ្នាដល់ប៉ុណ្ណឹងវិញអីឡើយណាយើងតួលេខនឹងជាបណ្ដោះអាសន្ន381,035គីឡូម៉ែត្រកន្លះបន្តទៀតរហូតដល់ការកំណត់ព្រំដែនសីមាជាមួយប្រទេសជិតខាងតាទាំង3គឺឡាវថៃវៀតណាមបានដំណើរការទៅជាប់ទៅគ្រប់ព្រោះជាតួលេខដែលយើងប្រើប្រាស់កន្លងទៅយើងប្រើប្រាស់តួលេខហ្នឹងយើងមិនទាន់អាចប្រើប្រាស់តួលេខផ្សេងប៉ុន្តែយើងមានតួលេខបណ្ដោះអាសន្នរបស់យើងដែលយើងវាស់វែងដល់ខ្លួនឯងហើយមិនមែនតាមប្រព័ន្ធមួយពូតក៏អត់ទេហើយទីកាលានេះ
គឺមិនតាន់គិតអំពីបណ្ដាកោះក្នុងកោះនីមួយមួយមានរាប់សិប64កោះហើយមានកោះខ្លះមានដល់គីឡូម៉ែត្រក៏ទេណាមួយវិញទៀតខ្ញុំក៏សូមបញ្ជាក់ផងដែរអំពីការផលិតផែនទីខ្នាត1 25,000 ដោយបានបញ្ជាក់ពីខាងលើបន្ទាប់ពីការងារកំណត់ខណ្ឌសីមានិងការបោះបង្គោលព្រំដែនបានដំណើរការចប់កម្ពុជានិងវៀតណាមនឹងរួមគ្នាផលិតផែនទីឋានលេខាព្រំដែន1ដែលមានខ្នាត1 25,000ដែលបានបង្ហាញទីដែលមានបង្ហាញទីតាំងបង្គោលនិងខ្សែព្រំដែនរវាងប្រទេសទាំងពីរក្រុមហ៊ុន Blom Info AS នៃប្រទេសដាណម៉ាកជាអ្នកដេញថ្លៃការងារនេះហើយត្រូវទទួលរ៉ាប់រងធ្វើផែនទីនេះក្រោមការត្រួតពិនិត្យរបស់អ្នកបច្ចេកទេសចម្រុះនៃប្រទេសទាំងពីរចឹងយើងបានធ្វើនឹងបន្តទៅនឹងមានកូនផែននឹងមានផែនទីដែនធំជាងនេះហើយដែលអាចអារែងដែលដាក់ឈីបសម្រាប់ការចាប់តាមកែណោះឧទាហរណ៍យើងត្រូវការបកគោលប្រមាណការបកគោល180គឺតម្រាំរូបភាពកែណោះដើម្បីចាប់យកទីតាំងបកគោលតម្រាំកុំឲ្យក្មេងចំណានក្រោយយកប្របាក់វេទនាដោយចំណានយើងនេះតទៅទៀតបន្ថែមលើនេះខ្ញុំសូមគូសរំលេចចំណុចមួយទៀតដែលពាក់ព័ន្ធនឹងអនុសាសនៈនៃការយោគយល់គ្នាឆ្នាំ2011អនុសាសនៈនៃការយោគយល់គ្នាស្ដីពីការកែសម្រួលខ្សែព្រំដែនគោកនៅតំបន់ដែលនៅសេសសល់មួយចំនួនត្រូវបានចុះហត្ថលេខាថ្ងៃ23ខែមេសា2011ក្នុងគោលដៅដោះស្រាយបញ្ហាគាំងស្ទះមួយចំនួនដើម្បីរសារការគ្រប់គ្រងបច្ចុប្បន្នរបស់ប្រជាពលរដ្ឋនៅតាមតំបន់នៅតាមព្រំដែនសម្ដៅជំរុញការអភិវឌ្ឍកាត់បន្ថយភាពក្រីក្រនិងសម្រួលដល់ការរស់នៅចិញ្ចឹមជីវិតរបស់ប្រជាពលរដ្ឋនេះជាការចាំបាច់ណាស់ពីព្រោះកិច្ចការមានការគាំងស្ទះជាច្រើនឆ្នាំមកហើយមុនដំបូងភាគីទាំងពីរក្រុមបញ្ចប់ការងារនេះនៅឆ្នាំ2008ក្រោយមកក៏មានការពន្យារពេលដល់ឆ្នាំ2012ឥឡូវនៅសល់តែ5ខែទៀតប៉ុណ្ណោះត្រូវដាច់ឆ្នាំ2012ហើយក៏ប៉ុន្តែត្រូវគាំងស្ទះនៅតែមិនទាន់ដោះស្រាយបាននៅឡើយដូចជាទី1ការធ្វើសវនកម្មខ្សែព្រំដែនលើផែនទីនៅសល់5ផ្ទាំងកិច្ចការនេះបានដំណើរការជាង2ឆ្នាំមកហើយប៉ុន្តែសូម្បីផែនទីមួយផ្ទាំងក៏មិនទាន់ចេញដែរហើយភាគីទាំងពីរពុំឯកភាពគ្នាលើការគូសចម្លងខ្សែព្រំដែនជាងទីការមិនទាន់ឯកភាពគ្នាសវនកម្មនេះបង្ហាញពីចរិតអីចរិតជាម្ចាស់ឬចរិតអាយ៉ងទី2ពុំតាន់មានការឯកភាពគ្នាក
្នុងការកំណត់ទីតាំងបង្គោលព្រំដែនមួយចំនួននៅលើដីជាក់ស្ដែងនិងមិនមានការឯកវេគ្នាលើខ្សែខណ្ឌសីមាព្រំដែនជាច្រើនកំណត់ប្រការទាំងនេះសបញ្ជាក់ឲ្យឃើញថាអ្នកបច្ចេកទេសរបស់កម្ពុជាទាំង7ក្រុមពុំបានធ្វើអ្វីតាមតែអ្នកផ្សេងប្រកបដោយការចោតប្រកាន់របស់មជ្ឈដ្ឋានមួយចំនួននោះទេបើពុំដូច្នោះទេកិច្ចការដែលនៅសេសសល់ទាំងអស់នេះប្រហែលជាត្រូវបានបញ្ចប់តាំងពីយូរយារណាស់មកហើយខ្ញុំសូមបញ្ជាក់បើក្រន់ទៅធ្វើអាយ៉ងគេអត់ប្រមាទទេគេឲ្យបោះតារាបោះត្រង់ទៅប្រឆាប់ជាប់ប៉ុន្តែដោយសារចរិតជាម្ចាស់ប្រទេសបានជាកូនខ្មែរត្រូវធ្វើកិច្ចការងារនេះខ្ញុំគិតថាអស់លោកគួរឲ្យតម្លៃប្រជាជនខ្លះផងការផ្ដល់ឲ្យគណៈបកប្រជាជន90អាសនៈក្នុងរដ្ឋសភាមិនមែនជាការលេងសើចទេរອບទាំងអ្នកនៅទួលដែនបើអ្នកនៅទួលដែនគាត់ថាបាត់ដីអ្នកទួលដែនច្បាស់ជាមិនបោះឆ្នោតឲ្យគណៈបកប្រជាជនទេបញ្ហាភូមិដាឃុំដាននិងឃុំជាប់អាចជាបាតុភិបមួយផ្សេងបោះឆ្នោតប្រាក់គុំចាញ់បោះថតរាជជះខ្ញុំកំពុងសិក្សារកតើវាអ្វីប៉ុន្តែគុំដតីទៀតនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមគណៈបកប្រជាជនមិនចាញ់ទេបើសិនជាបាត់ដីពិតប្រាកដអស់លោកជាអ្នកឈ្នះលោកមើលតែប៉ុណ្ណឹងលោកអាចគ្រប់គ្រងតែអ្នកដែលគេនៅក្នុងគេដឹងថាហើយសម័យបច្ចុប្បន្នសូម្បីនៅអាមេរិកគេអាចទូរស័ព្ទសួរបងប្អូនគេបាត់ដីលុយគេថាអត់បើសិនអ្នកនៅតាមកោះធំឬក៏តាមជាយដែរបើសិនថាបាត់ដីដូចគេថាអ្នកនៅក្នុងស្រុកនៅឯព្រំដែនថៃក៏អាចសួរនៅព្រំដែនវៀតណាមបានព្រំដែនវៀតណាមសួរព្រំដែនថៃអ្នកនៅបរទេសអាចទូរស័ព្ទបានដែរពូតគេដល់ណាទៀតឥឡូវខ្ញុំចូលសំណួរតិចការងារបច្ចេកទេសវោះវែងរកចំណុចបកគោលព្រំដែននេះគឺជាលើកទី3ហើយដែលអេដាមសុនឆៃលើកសំណួរដល់នេះមករាជរដ្ឋាភិបាលអេដាមនៅតែពុំយល់ឬធ្វើជាពុំយល់អំពីអ្វីដែលរាជរដ្ឋាភិបាលបាននិងកំពុងធ្វើនោះទេប្រហែលជាអេដាមគិតដោយប្រធានរបស់អេដាមដែលថាសម្ភារៈវោហវែងរបស់ក្រុមបច្ចេកទេសព្រំដែនគឺជាល្បែងក្មេងលេងដែលលក់នៅតាមដងផ្លូវសូមបញ្ចាំងរូបភាពនាំចេញមកដើម្បីឲ្យឃើញតើទំនើបទេអ
អានេះទិញតាមអញ្ចើញផ្លូវអត់បានទេសូមធ្វើការបញ្ជាក់បន្ថែមជាថ្មីម្ដងទៀតថាក្នុងការបំពេញភារកិច្ចក្រុមការងារនៃភាគីទាំងសងខាងប្រើប្រាស់ឧបករណ៍និងបច្ចេកវិទ្យាទំនើបៗដូចមានបង្ហាញជូនក្នុងរូបភាពក្នុងអេក្រង់ទាំងនេះហើយមើលខ្លួនឯងទៅខ្ញុំអត់ចេះអានវាដែរកុំប្រមាថមាក់ងាយគេណាយើងប្រើរូបភាពទាំងអស់នេះដើម្បីរកធាតុគោលនៃលើដីគូផ្សំជាមួយឧបករណ៍ទាំងនេះយើងនៅបានប្រើប្រាស់ផែនទីបោនខ្នាត100,000បោះពុំដោយក្រុមភូមិសាស្ត្រឥណ្ឌូចិនសម្រាប់ជាមូលដ្ឋាននៃការវាស់វែងស្របតាមមាត្រា2នៃរដ្ឋធម្មនុញ្ញឆ្នាំ1993គូផ្សំនឹងផែនទី UTM ខ្នាត150,000ជាឧបករណ៍ជំនួយក្នុងការវាស់វែងកំណត់ទីតាំងមង្គលព្រំដែននៅលើដីជាក់ស្ដែងដោយមានចែងក្នុងសេចក្ដីសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលត្រូវបានរដ្ឋសភានិងព្រឹទ្ធសភាអនុម័តហើយព្រះករណាព្រះមហាក្សត្រក៏ទ្រង់បានឡាយប្រហលេខាលើបរិយាកម្មដាក់ឲ្យប្រើប្រាស់ច្បាប់នេះនៅខែវិច្ឆិកាឆ្នាំ2005កន្លងទៅបន្ថែមលើនេះទៀតយើងក៏បានប្រើប្រាស់ផងដែរនៅផែនទីបោដែលបានមកពីការធ្វើសវនកម្មខ្សែព្រំដែនឆ្នាំ1985ដោយគូសចម្លងពីផែនទីបោខ្នាត100,000មកលើផែនទី UTM ខ្នាត1លើ50,000ដែលសេចក្ដីសញ្ញាបំពេញបន្ថែមឆ្នាំ2005អនុញ្ញាតឲ្យប្រើសរុបសេចក្ដីមកការលើកឡើងថាកម្ពុជាខ្វះខាតបច្ចេកទេសនិងឧបករណ៍វាស់វែងនិងខ្វះខាតធនធានមនុស្សសម្រាប់បំពេញការងារនេះគឺមិនត្រឹមត្រូវទេដោយបានបញ្ជាក់ពីខាងលើយើងមានធនធានមនុស្សនិងឧបករណ៍ទំនើបរួមទាំងមធ្យោបាយដឹកជញ្ជូនគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ក្នុងការបំពេញបេសកកម្មព្រំដែននេះឲ្យបានប្រកបដោយប្រសិទ្ធភាពជាមួយនឹងប្រទេសជិតខាងទាំង3ជាការពុតមន្ត្រីដឹកនាំនិងអ្នកបច្ចេកទេសរបស់យើងឆ្លងកាត់នៅការលំបាករាប់មិនអស់នៅក្នុងការខិតខំបំពេញភារកិច្ចជាប្រវត្តិសាស្ត្រជូនជាតិមាតុភូមិនេះយើងបានបាត់បង់វីរៈជននៃការងារព្រំដែនរបស់យើង2នាក់ដែលបានបូជាជីវិតនិងមួយចំនួនទៀតត្រូវរងរបួសពីការមួយជីវិតដើម្បីបុព្វហេតុជាតិដ៏មានសារៈសំខាន់នេះក្នុងការបំពេញភារកិច្ចរបស់ខ្លួនក្រុមបច្ចេកទេសរបស់យើងត្រូវចូលលុកព្រៃដែលសម្បូរទៅដោយក្របមីនបង្កប់តាំងពីសម័យសង្គ្រាមស៊ីវិលជាកន្លែងដែលប្រឈមនឹងជំងឺគ្រុនចាញ់សត្វសាហាវគ្មានផ្លូវអ្នកមនុស្សគុំទៅដល់ហើយត្រូវសម្រាកនៅតំបន់ដាច់ស្រយាលដែលខ្វះកន្លែងបោះជំរុំគ្មានទឹកស្អាតប្រើប្រាស់ប្រចាំថ្ងៃខ្វះអនាម័យឡាននឹងឡានសូមបញ្ចាំងរូបភាពទាំងនោះផងជាមួយនឹងការអាចរបស់ខ្ញុំ
វីរភាពទាំងអស់នេះគួរតែត្រូវបានមើលឃើញនិងផ្ដល់តម្លៃគោរពកោតសរសើរប៉ុន្តែផ្ទុយទៅវិញកិច្ចការមួយចំនួនដែលសម្រេចបានមកដោយលំបាកមនុស្សមិនក៏នៅតែអានឹងឃើញអាកាត់ព្រៃលួយផុកនោះទៅណាបានអើយវានៅតែអវោះប៉ុណ្ណឹងអានឹងក៏នៅបង្ហាញពីបច្ចេកវិទ្យាទេប៉ុន្តែអាវេទនីក្នុងព្រៃក៏ឯងមានដែរហើយបាទបាទបងប្អូនកាត់ព្រៃនឹងមិនបានស្រួលទេណាហើយបងប្អូនទៅម្ដងវេទនាណាប៉ុន្តែផ្ទុយទៅវិញកិច្ចការមួយចំនួនដែលសម្រេចបានដោយលំបាកលំបាកបែរជាត្រូវប្រឈមនឹងការបាត់បង់ដោយសារមហិច្ឆតានយោបាយរបស់អាស្រ័យហេតុនេះខ្ញុំសូមឆ្លៀតយកឱកាសនេះតាំងនាមឲ្យរាជរដ្ឋាភិបាលកម្ពុជាសម្ដែងនូវការដឹងគុណនិងការកោតសរសើរដោយស្មោះជូនចំពោះក្រុមការងារបច្ចេកទេសនិងមន្ត្រីជាន់ខ្ពស់មន្ត្រីគ្រប់ជាន់ថ្នាក់នៃអាជ្ញាធរជាតិទទួលបន្ទុកការងារព្រំដែននៅក្រោមការដឹកនាំរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុខអាននិងឯកឧត្តមទេសរដ្ឋមន្ត្រីវ៉ាកំហុងដែលបានបូជាកម្លាំងកាយប្រាជ្ញានិងស្មារតីរបស់ខ្លួនដើម្បីបុព្វហេតុនៅនៃកិច្ចការព្រំដែនដ៏មានសារៈសំខាន់សម្រាប់ប្រទេសជាតិអត់អូឃើញអាកន្លែងវេទនាព្រោះនឹងឃើញដាក់មកឲ្យខ្ញុំមកសមីថ្ងៃមុននេះមើលប្រចាំងបន្តិចមើលហ៎ឲ្យខ្ញុំផឹកទឹកបន្តិចមើលវាមិនមែនស្រួលទេណាលោកឯងតាមតដេកជេរនៅពេញវាអត់មានអីប្រមាទេនោះតំបន់ដែលត្រូវទៅមិនថតសម្រាប់យកមកប្រចាំងផ្សាយនៅនឹងធ្វើជាកុននេះធ្វើជាកុននេះបងតោងនៅនៅជើងបានបងឯងមានរមូលក្នុងទឹកមានស្ពានណាដែរកន្លែងវាអញ្ចឹងមានតន្តបន់ណាត្រូវអភិវឌ្ឍហើយមិនប្រកាសថាមានមីនឬប្រកបបន្តព្រោះទៀតអើឃើញចំណុចគ្រោះថ្នាក់ប៉ុន្តែមិនត្រឹមតែមិនបានទទួលការកោតសរសើរតាមចាំចោតថាក្បត់ជាទៅទៀតខ្ញុំគិតថាវិញ្ញាណអខណ្ឌអ្នកដែលបានស្លាប់ទៅពិតជាមិនអស់ចិត្តទេហើយមកតាមដាក់បដាសាអស់លោកហើយប៉ុន្តែអស់លោកណាដែលជេរចង្រៃចង្រៃទេបានមិនទៅអ្នកដែលមិនជេរមិនអីទេសំណួរទី3ការបាត់បង់ភូមិខ្មែរតាមបណ្ដោយព្រំដែនជាពិសេសភូមិត្រុកត្រែងនិងភូមិអន្លង់ជ្រៃឥឡូវនេះបញ្ហាគឺវាស្ថិតនៅត្រង់អីយើងសាកល្បងដើម្បីនឹងធ្វើការបញ្យលអំពីបញ្ហានេះបញ្ហារបស់យើងស្ថិតនៅត្រង់បញ្ហាផែនទីប្រាណាគូតង់គូដោយភូមិណាអីណាគឺមិនដឹងកុំថាឡើយដល់ផែនទីអាចដល់ទៅភូមិដែរ
សូម្បីតែដីសម្បត្តិសេដ្ឋកិច្ចក៏វាទៅជន់ដីប្រជាជនដែរតែឥឡូវនេះរាជរដ្ឋាភិបាលត្រូវតែឲ្យមានការចោះវាស់វែងអញ្ចឹងទេប្រាំងគូដោយប្រាំងទៅខ្មែរគូដោយខ្មែរអាគូដោយប្រាំងទៅភូមិវៀតណាមនិងភូមិខ្មែរត្រូវដោះស្រាយយ៉ាងម៉េចមានវិធី3ដែលត្រូវដោះស្រាយមានវិធី3វិធីទី1គឺយកតាមផែនទីទាំងស្រុងដោយគ្មានការកែប្រែហើយកាត់ដីណាដីខ្មែរភូមិខ្មែរណាដែលផែនទីរត់កាត់ផែនទីរត់កាត់ថាជាដីរបស់វៀតណាមឲ្យចូលទៅនៅក្នុងដីវៀតណាមទៅហើយកាត់ដីនឹងភូមិវៀតណាមណាដែលខ្សែផែនទីរត់ថាជាដីរបស់កម្ពុជាឲ្យមកនៅក្នុងដីកម្ពុជាទៅចូលជាការដូរជាតិសាសន៍ខ្មែរខ្លាយទៅជាវៀតណាមវៀតណាមខ្លាយទៅជាខ្មែរជំរឿននេះมันអាចធ្វើទៅកើតទេมันអាចធ្វើទៅកើតទេជំរឿនទី2របៀបទី2គឺរើភូមិចាញ់មករើភូមិចាញ់បើសិនជាផែនទីរត់ទៅពួកយើងអត់ស្មានលើអីក្រៅតែពីផែនទីទេมันអាចចង្អុលទេมันអាចចង្អុលទេពេលដែលផែនទីរត់ទៅឃើញថាភូមិនឹងជាភូមិខ្មែរតែនៅក្នុងដីវៀតណាមផែនលើផែនទីតើភូមិខ្មែរចូលមកក្នុងដីខ្មែរហើយត្រូវរើភូមិវៀតណាមចេញទៅដីវៀតណាមវិញជំរឿននេះក៏ទៅមិនរួចជំរឿនចុងក្រោយដែលនៅសល់គឺរក្សាស្ថានភាពតរាតាមការកាន់កាប់របស់ប្រជាជនតាមរយៈការដោះដូរដោយមានចែងក្នុងអនុសារណៈនៃការយោគយល់គ្នាថ្ងៃ23ខែមេសា2011អនុញ្ញាតឲ្យខ្ញុំធ្វើការសូមចាប់ផ្ដើមទាញយកអាតម្រង់ស្ថិតិមកដើម្បីនឹងនិយាយចាំតែចាំយោងតាមផែនទីតម្កល់នៅអង្គការសហប្រជាជាតិឆ្នាំខ្នាត1លើ100ពាន់របស់ក្រមភូមិសាស្ត្រឥណ្ឌូចិនមួយផ្នែកធំនៃភូមិនេះចំណងជើងចេះសំណួរទី3ការបាត់បង់ភូមិខ្មែរនៅតាមបណ្ដោយព្រំដែនជាពិសេសភូមិថ្លុកត្រាចនិងភូមិមន្លងក្រេះអានលងជ្រៃបង្ហាញផែនទីចូលនឹងជាភូមិបបងៃសម្រិតហើយក៏តវ៉ាតាំងពី87មិនទៅថ្ងៃនេះទេអស់លោក87វ៉ះវែងទៅវាឃើញ
ចំណុចនេះដល់ហ្នឹងប្អាមិនទៅថ្ងៃហ្នឹងតាំងពីកងទ័ពនៅស្រុកវៀតណាមនៅស្រុកខ្មែរយោងតាមផែនទីតម្កល់នៅអង្គការសហប្រជាជាតិខ្នាត1 100ពាន់របស់ក្រមភូមិសាស្ត្រអនុជិតមួយផ្នែកនៃភូមិនេះស្ថិតនៅក្នុងទឹកដីខ្មែរក្រោមឈ្មោះភូមិអន្លង់ក្រេះនិងមួយផ្នែកតូចនៃភូមិនេះស្ថិតនៅក្នុងទឹកដីវៀតណាមសូមមើលក្នុងផែនទីឲ្យខ្ញុំណែអ្នកចង្អុលចង្អុលដោយខ្ញុំបានជម្រាបពីខាងលើរួចហើយក្នុងគោលដៅនៃការស្វះស្វែងរកដំណោះស្រាយលើបញ្ហាមួយចំនួនដែលនៅកាន់ស្ទះមិនទាន់ដោះស្រាយបានរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកវេបគ្នាធ្វើអនុសារណៈនៃការយោគយល់គ្នាមួយចុះថ្ងៃទី23ខែមេសាឆ្នាំ2011ស្ដីពីការកែសម្រួលខ្សែព្រំដែនគោកនៅតំបន់ដែលនៅសេសសល់មួយចំនួនកិច្ចការនេះត្រូវធ្វើឡើងដើម្បីគោលដៅបន្តរក្សាការគ្រប់គ្រងកាន់កាប់ភូមិករនិងដីធ្លីស្រែចម្ការរបស់ប្រជាពលរដ្ឋដែលបានតាំងទីលំនៅនិងធ្វើការបង្កបង្កើផលជាយូរឆ្នាំមកហើយឲ្យបានបន្តរស់នៅនឹងបន្តកាន់កាប់ដីស្លីទាំងនោះដល់ដែរនៅក្នុងក្របខ័ណ្ឌនៃការងារនេះក្រុមជំនាញចម្រុះនឹងត្រូវចុះសិក្សាលម្អិតមុននឹងធ្វើការដោះដូរគ្នាស្មើទៅស្មើមកទៅតាមលក្ខណៈភូមិសាស្ត្រនិងស្ថានភាពដីដោយយកខ្សែគូសចម្លងពីផែនទីបនខ្នាត1 100ពាន់របស់ក្រមភូមិសាស្ត្រអនុចិនមកលើផែនទី UTM ធ្វើជាគោលធ្វើជាមូលដ្ឋានស្របតាមការអនុញ្ញាតនៃសន្ធិសញ្ញាបំពេញបន្ថែមគោលការណ៍សំខាន់នៅទីនេះគឺធានាឲ្យបានដាច់ខាតថាកម្ពុជានឹងមិនខាតបង់ឬបាត់បង់ដីឡើយសូម្បីតែ1ម៉ែត្រក្រឡាក៏ដោយទោះជាមានកម្រោងធ្វើការដោះដូរដូច្នេះមែនក្រៃតែយើងនៅរក្សាផ្ទៃដីសរុបឲ្យនៅដដែលព្រោះវាជាការដោះដូរស្មើទៅស្មើមកពលគឺ1ហិកតាទៅគឺត្រូវបាន1ហិកតាមកវិញនៅក្នុងខេត្តជាមួយគ្នាលើកលែងតែក្នុងករណីក្នុងខេត្តទាំងនោះពុំមានដីដោះដូរទើបអនុញ្ញាតឲ្យឆ្លងទៅដូរជាមួយនឹងខេត្តមួយផ្សេងទៀតបាទដើម្បីធ្វើការទូតគ្នាឲ្យបានស្មើនឹងគ្រប់ការធ្វើដូច្នេះគ្មានអ្វីផ្ទុយនឹងច្បាប់ជាតិក៏ដូចជាច្បាប់អន្តរជាតិដូចជាមតិមួយចំនួនធ្វើការចោទប្រកាន់នោះទេពីព្រោះថានេះគឺជាការជាមរតកប្រវត្តិសាស្ត្រដែលអាណានិគមបន្សល់ទុកហើយវាស្របទៅនឹងគោលការណ៍នៃការសម្របសម្រួលគ្នាដែលត្រូវបានអនុវត្តជាអន្តរជាតិនិងត្រូវបានលើកទឹកចិត្តឲ្យអនុវត្តដោយអង្គការសហប្រជាជាតិនិងតុលាការអន្តរតុលាការ
យុត្តិធម៌អន្តរជាតិក្រុងឡាអេផងដែររហូតមកដល់ពេលនេះខ្ញុំសូមបញ្ជាក់ថាពុំមានភូមិខ្មែរណាមួយត្រូវបានបាត់បង់នោះទេម្យ៉ាងវិញទៀតដោយបានបញ្ជាក់អម្បាញ់មិញករណីដោះដូរនេះពុំមែនមានតែកម្ពុជានិងវៀតណាមនោះទេវៀតណាមនិងឡាវវៀតណាមនិងចិនក៏បានអនុវត្តវិធីសាស្ត្រនេះដែរឧទាហរណ៍បែបនេះមានច្រើនណាស់នៅតំបន់និងទ្វីបផ្សេងៗរួមមានដូចជាបារាំងនិងបែលហ្សិកដែលបានបន្តដោះដូរដីជាមួយគ្នាខណៈដែលប្រទេសទាំងពីរបានទទួលស្គាល់ព្រំដែនគ្នាតាំងពីឆ្នាំ1830បាល់ហ្សិកនិងហូឡង់ក៏បានធ្វើការដោះដូរដីដូចគ្នាគេធ្វើនេះដើម្បីសម្របសម្រួលទៅនឹងការកាន់កាប់ជាក់ស្ដែងនៅលើដែនដីនិងងាយស្រួលធ្វើការគ្រប់គ្រងលើទ្រព្យសម្បត្តិព្រមទាំងសម្រួលជីវភាពរស់នៅរបស់ពលរដ្ឋគេផងប្រទេសឆែកនិងស្លូវ៉ាកក៏បានដោះដូរភូមិនិងដីជាមួយគ្នាដែរក្រោយពីប្រទេសទាំងពីរបានបែកគ្នាចេញពីប្រទេសឆេកូស្លូវ៉ាគីបច្ចុប្បន្នភូមិទាំងពីរនេះត្រូវបានភាគីទាំងពីរឯកភាពឲ្យក្រុមបច្ចេកទេសចម្រុះចុះធ្វើការវាស់វែងដើម្បីកណនារកទីកលាដីចេញចូលពិតប្រកបរួចហើយទុកធ្វើការទូតតឲ្យគ្នាទៅវិញទៅមកនៅពេលក្រោយតាមគោលការណ៍ដូចបានបញ្ជាក់ខាងលើបន្ថែមលើនេះខ្ញុំសូមបញ្ជាក់ថាភូមិបន្លងជ្រៃនេះពុំមានក្នុងផែនទីរដ្ឋមណ្ឌលរដ្ឋបាលកូសាំងស៊ីនឆ្នាំ1973ដោយការហានពីអ្នកជំនាញឯនីសមុទ្រនោះទេអានឹងមកពីបារាំងខ្ជិលទៀតវាមិនគូភូមិបងឯងសម្រិនកើតនៅក្នុងបងឯងគេឆ្លោះអត់ឃើញបានបងឯងកាន់ឆ្លុះរហូតសំទោបងទៀតដោយឡែកឥឡូវសូមបញ្ជាក់ទីតាំងណាដែរអត់មានភូមិនឹងតិចចង្អុលវាតិចមកណែចង្អុលបាទចង្អុលអត់បានព្រោះអត់មានភូមិអាកូសាំងស៊ីនតែបើអត់មានភូមិនឹងឆ្លងភូមិដែរគឺដីខ្មែរគឺសតសតមកអូយអានេះសាយទៅសុកប្រាំមកថាមានឆ្នាំ1873ទៀតណឹកភ្លើយើងសុំយើងធ្វើជាគួសពសុំអាដាមមេតាជួយបើវាមិនដែលឃើញផងតើចឹងវាបិឈួតចឹងណាទីនេះខ្ញុំបានរកឃើញនៅអិចមួយយកទៅដាក់នៅអាជានេះអិចនៅកន្លែងនិយាយខេត្តអគិលសម្រាប់អតានសាបារាំងអូកន្លែងនេះយើងទៅស្រាវជ្រាវនៅពីប្រាំងមកដល់ហើយពាក់ព័ន្ធនឹងវត្តនេភិមនៃការវាស់វែងទីដេញដីចេញចូលសម្រាប់ការដោះដូរគ្នានេះខ្ញុំសូមជម្រាបថាជារួម
ក្រុមការងារបច្ចេកទេសវោះវែងទីដីចិញ្ចោលគ្នាទៅវិញទៅមកនេះនៅគ្រប់ខេត្តទាំង10រួចហើយដែលក្នុងនោះមានខេត្តភាគច្រើននៅខាងកម្ពុជាបានធ្វើការវោះវែងជាឯកតោភាគីដោយមិនទាន់មានការទទួលស្គាល់ជាទ្វេភាគីនៅឡើយលើកលែងតែខេត្តកំពង់ចាមកំពតនិងតាកែវដែលក្រមបច្ចេកទេសចម្រុះបានចុះហត្ថលេខាទទួលយកទិដ្ឋភាគីហើយប៉ុន្តែប្រធានគណៈកម្មការចម្រុះព្រំដែននៃប្រទេសទាំងពីរមិនទាន់បានអនុម័តទទួលយកកំណត់ហេតុនេះនៅឡើយសរុបការវោហវែងផ្ទៃដីចេញចូលគ្នាទូទាំងខ្សែព្រំដែនកម្ពុជាវៀតណាមទាំងតួលេខដែលបានឯករាជ្យនេះទាំងតួលេខដែលមិនទាន់